ធុអានាពីគុណីវាលែងរបស់នោះហើយឲ្យគេទិញវត្ថុដតីវិញត្រូវទុកគាត់ក្នុងប្រយោគដែលឲ្យទិញវត្ថុនោះមានវិជ្ជាក្នុងឋានៈដែលបានមកពីគុណីត្រូវលះវត្ថុនោះតឡាក់ឃើញណាស់គណៈជាបឋមខ្ញុំគណៈសូមក្រាបថ្វាយបង្គំចំពោះគុណីបរតនៈទាំង3គឺព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈគណៈដោយថ្ងៃនេះទេគឺអាភិបាលបាននាំយកបច្ច័យចំនួន 210,000 បច្ច័យនេះដែរគឺបច្ច័យរបស់បងស្រីកូសមីននៅប្រទេសម៉ាឡេស៊ីចំនួន 210,000 ស្មើ30ដុល្លារដើម្បីជូនយាយទុកធ្វើចង្ហាន់ប្រគេនព្រះសង្ឃនៅក្នុងវត្តកាជាបងក្នុងវត្តកាជានេះបច្ច័យ 210,000 អញ្ចឹងជូនយាយយាយគឺគាត់អ្នកដាំចង្ហាន់ព្រោះដាំចង្ហាន់នៅក្នុងវត្តកាជានឹងយូរហើយនិយាយដាំចង្ហាន់ប្រហែលឆ្នាំអីយី30ជាងហើយព្រោះដាំចង្ហាន់30ឆ្នាំជាងហើយតើវាអាត្មាអត់តកើតវត្តអត់តន30ហ្នឹងព្រោះនេះបច្ច័យចៃ210,000សាទុកចាំផ្ញើបច្ច័យមកខ្ញុំធ្វើចង្ហាន់នេះបានមានបានផកចោលផកបនជូនត្រមមានដាវិដាញាតការពុទ្ធនានិច្ចឋានទាំងមានពូផលនេះបានក្តីចុកក្តីចម្រើនអ្នកម្ចាស់ទៀនដែលមានចិត្តជាខ្លានួមទៀននេះណាសូមទេវតាជួយឲ្យពរឲ្យសុខសុស្ដីមានសេរីជ័យមង្គលឲ្យបានសម្រេចផលបានដល់សូនទៀនឲ្យអ្នកបានសុខតទៅមុខជាតិមានទុសៈពូអំពៀនឲ្យមានបលបូអង្គចុកចម្រើនវិញបងសាធុសាធុអូខេ First of all I pay my respect to the Buddha Dhamma and Sangha So now I'm bring the money the sister of Kosamin to give the grandma for give this money for buy the food or to make the food for the novices in Wat Kaya temple Kaya commune Santok district Kampong Thom province So I hope you can see this is my activity that I'm bring your money to give the grandma okay thank you so much just see you next time Okay, tolak.